អងើបអឹបអឹបអឹបអាប់អឹបអាប់គីគីទៅហើយគីគីទៅហើយគីគីមកលេងកូអូនោះណ៎អូនោះតាភីអើយចង់តាមប៉ាចង់តាមប៉ាអូនោះអើយអូនអូអឺអឺហ៊ីហ៊ីណាម៉ាណាម៉ាណាម៉ាអូនណាម៉ាទុកទូអូកូអឺបអាប់មកអឺបដើរប៉ះដើរដើរអឺអឺអឺមកហៅប៉ាប៉ាហៅប៉ាម៉ាប៉ាប៉ាកូនមកអឺបអឺបអាប់អឺបអាប់អូនអូអាយអូនអូអាយណៅណូណៅណូណាប៊ីប៊ីកូនណាគីគីកូនណាគីគីណាគីគីហត់មិនកូនមិនមិនកូនមិនអូវ៉ាអូវ៉ាហ្នឹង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 គូ